ពាក់ព័ន្ធបាទទៅនឹងទៅនឹងផ្លូវជាតិលេខ3ចាប់ពីរង្វង់ចំចៅបាទទៅដល់ចំណុចកន្លែងគេថាអីអភិវឌ្ឍកសិកម្មយោធិនមិនគេទេចាមានការដាក់ព្រោះមានដាក់ព្រោះភ្លឺផ្លូវតែម្ដងបាទហើយគាត់ថាគេរដងគាត់ជិះមកនោះមានភាពលងស្លូតឃើញដល់ភ្លើងឡានព្រមព្រមមកយីទៅហោភ្លើងឡានភ្លើងម៉ូតូណាហើយមិនឃើញតែគាត់ថាដល់ពេលបានដាក់ភ្លើងនឹងអញ្ចឹងគាត់ថាពុតជាបានដូចថាធ្វើឲ្យពុកពុកគាត់មានសៀវការធ្វើដំណើរចាខុសគ្នាដាច់ណាគ្រប់គ្នាបាទភ្លើងភ្លើងវិញភ្លើងខុសគ្នាដាច់ណាចាទី1មានសៀវការធ្វើដំណើរទី2កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ព្រោះជាលេខ3កាលមុនងងចោមចៅមកត្រឹមតងោ70ទេអាសាតែមានគ្រោះថ្នាក់ចរាចរណ៍ដោយសារលងលត់មកឃើញអ្នកខ្លះឡើងមកពីភូមិមកឡើងមកមិនឡានបើកលឿនទៅលុបផាច់នៅនឹងឥឡូវគាត់ថាហ្នឹងបានងាយស្រួលកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ងាយស្រួលធ្វើដំណើរហើយអ្វីដែលមួយទៀតហ្នឹងគឺពាក់ព័ន្ធនឹងបាត់ល្មើសផ្សេងៗក៏កើតមានអត់ក៏វាអាចទប់ស្កាត់ឬក៏កាត់បន្ថយបានទាំងស្រុងដែរដោយសារតែភ្លឺភ្លឺពួកនោះអត់ហ៊ានធ្វើទេមួយណាបាទមួយទៀតគាត់ថាទាំងឯងមុខគាត់តែមានអាជីវកម្មឬក៏បងប្អូនបើកអាជីវកម្មខ្នាតតូចៗមានបណ្ដាបណ្ដាហើយបាទចឹងនិយាយគាត់ថាអត់ទេតែមានហើយហ្នឹងកុំទាកូនរូបឡើយហ្នឹងទឹកកឡុកហ្នឹងគឺដឹងតែមានហើយចឹងគេថាការដាក់ភ្លើងនេះវាមានអត្ថប្រយោជន៍ខ្លាំងណាស់ចំពោះបញ្ហាទាំងសន្តិសុខទាំងជីវភាពរបស់បងប្អូនប្រជាពលរដ្ឋនៅការរស់នៅរបស់គាត់បាទធ្វើដំណើរបាទចា៎បាទអញ្ចឹងសូមក៏សូមអបអរឲ្យចំពោះសាលារៀននីមពេញដែលបានដាក់ខិតខំដាក់ភ្លើងបំភ្លឺអញ្ចឹងបាទល្អណាស់បើយើងទៅតាមផ្លូវណាផ្សេងផ្សេងទៀតឥឡូវយើងឃើញដាក់ដោយល្អល្អច្រើនហើយដូចនៅផ្លូវទៅព្រៃឯកអីគឺមានដាក់ភ្លើងដែលបន្តបន្តណាចូលជិតលេខ1យូរហ្នឹងបាទគឺមានថាអញ្ចឹងវាភ្លើងផ្លូវជិតលេខ4ក៏មានភ្លើងនេះក៏មានភ្លើងអញ្ចឹងវាមានភាពងាយស្រួលណាស់ព្រោះប្រទេសយើងឥឡូវបាទជាប្រទេសមួយកំពុងតែអភិវឌ្ឍយ៉ាងខ្លាំងក្លាទាំងវិស័យធម៌បំពល់ក៏យើងកំពុងតែទីយកមកប្រើបានគ្រប់ទីកន្លែងហើយអញ្ចឹងបើយើងមានភ្លើងក៏ភ្លឺជួយប្រជាប្រដ្ឋទៀតវាងាយស្រួលពាក់ព័ន្ធនឹងការងារសន្តិសុខបាទចរាចរណ៍ក៏ដូចជាបង្កើនជីវភាពរបស់ពលរដ្ឋឲ្យមានភាពល្អប្រសើរតាមរយៈការគាត់លក់ដូរកាហ្វេកប៉ុកឧទាហរណ៍ថាដូចអ្នកនាងរត់លើកឡើងអញ្ចឹងលក់ទឹកកឡុកមីឆាលតឆាពងជាកូនលក់ឡើងអានោះតំណងណាយ៉ាងទីកូនណាអញ្ចឹងមកយើងមានតំណងដែរតែគាត់លក់បានបាទហើយយូរទៅតំណទៅជាអ៊ូអទៀតបាទស្រោបស្ងាត់ជំរំទៅជាអ៊ូអបាទនេះល្អប្រសើរមែនទែនគ្រាន់តែភ្លើងបំភ្លឺមួយទេតែផ្ដល់អត្ថប្រយោជន៍ច្រើនបំផុតសម្រាប់បងប្អូនជីវិតដែលនៅតាមបណ្ដោយផ្លូវហ្នឹងបាទចា៎ហើយបញ្ចប់រឿងនេះចា៎